សម្ដេចនាយកហ៊ុនសែនរំលឹកថាមានសារសំខាន់3ដែលសម្ដេចផ្ញើចេញតាមរយៈការបញ្ជាឲ្យឧត្តមពេកចៈដឹកនាំមេដឹកនាំកម្ពុជាៗរបស់ខ្មែរក្រហមមកជួបជុំគ្នានៅផ្ទះសម្ដេចលើពិភពលោកគ្មានប្រទេសណាមានបែបនេះទេការថ្លែងរបស់សម្ដេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភាបានធ្វើឡើងក្នុងឱកាសអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់បတ်សន្និសីទលើកទី1ស្ដីពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍នាព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2024សម្ដេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជានិងជាអ្នកបញ្ចប់សង្គ្រាមនៅកម្ពុជាតាមរយៈនយោបាយឈ្នះឈ្នះឆ្នាំ1998នៅព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2024នេះបានថ្លែងរំលឹកថានៅឆ្នាំ1998សម្ដេចបានបញ្ជាឲ្យប្រាក់ឧត្តមភិកចាដឹកមេដឹកនាំកម្ពុជារបស់ខ្មែរក្រហមដែលរួមមានលោកនួនជាលោកខៀវសំផនលោកអៀងសារីមកដល់ផ្ទះសម្ដេចដោយពេលនោះសម្ដេចមានសារសំខាន់សំខាន់ចំនួន3ដើម្បីបង្ហាញប្រាប់ប្រជាជននិងសហគមន៍អន្តរជាតិសម្ដេចបានបញ្ជាក់ថារូបភាពមេដឹកនាំខ្មែរក្រហមមកដល់ផ្ទះសម្ដេចគឺផ្ញើសារទៅប្រជាជនថៃសង្គ្រាមបានបញ្ចប់ហើយផ្ញើសារទៅទីហានខ្មែរក្រហមសេះសល់ឲ្យបញ្ចប់ការប្រយុទ្ធព្រោះមេដឹកនាំខ្មែរក្រហមបានចោះចោលអស់ហើយនិងផ្ញើសារចុងក្រោយផ្ញើទៅសហគមន៍អន្តរជាតិថៃអាចមកលេងនិងវិនិយោគនៅកម្ពុជាបានហើយព្រោះលែងមានសង្គ្រាមតទៅទៀតការថ្លែងរបស់សម្ដេចឌីជហ៊ុនសែនប្រធានព្រឹទ្ធសភានៅក្នុងឱកាសអញ្ជើញជាអធិបតីភាពដល់ខ្ពង់ខ្ពស់បတ်សន្និសីទលើកទី1ស្ដីពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍នាព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2024សម្ដេចឌីជហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាហើយអ្វីដែលគួរឲ្យចម្លែកទៅទៀតថារូបភាពនៅខាងក្រៅគេបានឃើញរូបភាពមនុស្ស4នាក់អង្គុយជាប់គ្នាហ៊ុនសែនខាងកណ្ដាលខាងស្រាំដៃខៀវសំផនខាងឆ្វេងដៃនួនជាខាងបន្តមកទៀតអៀងសេរីខៀវសំផនជាប្រមុខរដ្ឋផងជានាយករដ្ឋមន្ត្រីផងនួនជាគឺជាអតីតប្រធានរដ្ឋសភានិងអៀងសេរីជាអតីតអបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសគេបែរជាមកធ្វើបាបឲ្យខ្ញុំធ្វើបាបអតីតអគ្គលេខាធិការអង្គការសហជាតិបូត្រូកាលីនៅលើពិភពលោកតើមានរឿងនេះកើតឡើងហើយឬនៅសម្រាប់ការបញ្ចប់សង្គ្រាមមួយដោយភាគីម្ខាងទៀតមកទាំងងឿនមកដល់ចុកចូលដល់ផ្ទះរបស់មេដឹកនាំម្ខាងទៀតតើមានហើយឬនៅមិនតាន់មានទេមិនតាន់មានទេរឿងបែបនេះវាអត់តាន់មានទេតែនៅកម្ពុជាបានមានរួចមកហើយប៉ុន្តែហេតុអីបានជាគេមកស្រីបន្ទោសយើងស្រីបន្ទោសអតីតអគ្គលេខាធិការអង្គការសហជាតិបូត្រូកាលីខ្ញុំសូមបញ្ជាក់ថាខ្ញុំបានឲ្យអូថំភិកចាទៅដឹកលោកគឿសំផននួនជានឹងអ្នកដឹកនាំដតីទៀតបើលោកគឿសំផនគាត់មកទាំងគាត់ទាំងប្រពន្ធទាំងកូនកូនប្រសាទាំងចៅមកខ្ញុំមានត្រូវមានសា3ដើម្បីផ្ញើជូនចេញទៅក្រៅ
្នុងការរៀបចំជំនួបបែបនេះនៅផ្ទះរបស់ខ្ញុំទីមួយខ្ញុំចង់ផ្ញើសារទៅកាន់ប្រជាជនកម្ពុជាថាសង្គ្រាមបានចប់ហើយដោយសារមេដឹកនាំទាំងឡាយទាំងអស់ដែលថ្នាក់កំពូលកំពូលបានចុះចូលដល់ផ្ទះរបស់នាយករដ្ឋមន្ត្រីហើយទីពីរខ្ញុំចង់ផ្ញើសារទៅកាន់កម្លាំងដែលនៅសេសសល់តិចតួចរបស់ខ្មែរក្រហមថាសូមអ្នកបញ្ចប់ការប្រយុទ្ធទៅព្រោះមេដឹកនាំប្រព័ន្ធដែលឯងបានមកចុះចូលដល់តែកចប់ហើយទី3ខ្ញុំចង់ផ្ញើសារទៅកាន់សហគមន៍អន្តរជាតិថាសូមមកធ្វើទេសចរនិងវិនិយោគនៅកម្ពុជាព្រោះកម្ពុជាបានបញ្ចប់សង្គ្រាមទៅហើយប៉ុន្តែប្រទេសមួយចំនួនបែរជាថាយើងចាប់ដៃជាមួយខ្មែរក៏បាទខ្ញុំប្រលះត្រឡប់ទៅវិញណាឯងកុំភ្លេចកាលពីមុនឆ្នាំ1999មុនកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាឯងឲ្យខ្មែរក៏ដើរលើព្រំក្រហមនិងមានវីសាឌីប្លូម៉ាទិកចូលប្រទេសណាឯងតើណាឯងថាម៉េចពីរំលើការជាស្ដែងខ្មែរក៏ដើរប្រជុំពេញទៅលើពិភពលោកនោះសម្ដេចឌីជហ៊ុនសែនបានថ្លែងទៀតថានៅលើពិភពលោកនេះនៅមិនទាន់មានទេដែលមេដឹកនាំភាគីចំនួនម្ខាងទៀតចូលមកដល់ផ្ទះមេដឹកនាំនៃភាគីចំនួនម្ខាងផ្សេងទៀតតែនៅក្នុងប្រទេសកម្ពុជាបានធ្វើរួចទៅហើយសម្ដេចឌីជហ៊ុនសែនបានថ្លែងថាពេលមេដឹកនាំខ្មែរក្រហមមកដល់ផ្ទះសម្ដេចដែលជានាយករដ្ឋមន្ត្រីនៅពេលនោះអន្តរជាតិមួយចំនួនបានចោទសម្ដេចថាចាប់ដៃខ្មែរក្រហមតែពួកគេភ្លេចថាមុនពេលនោះគឺមុនកិច្ចព្រមព្រៀងទីក្រុងប៉ារីសពួកគេបានឲ្យខ្មែរក្រហមដើរលើកម្រាលព្រំក្រហមទៅប្រជុំស្ទើរគ្រប់ប្រទេស